ខ្ញុំរៀបសួរនឹងសូមស្វាគមន៍បងប្អូនដែលកំពុងតែទស្សនាវីដេអូដែលផ្សាយចេញពី YouTube Channel Tree and Life បាទថ្ងៃនេះខ្ញុំសូមលើកយកដើមផ្ទីបន្លាយកមកបកស្រាយពីការប្រើប្រាស់រុក្ខជាតិប្រភេទនេះសម្រាប់ជាឱសថកែរោគក៏ប៉ុន្តែមុននឹងធ្វើការបកស្រាយសូមបងប្អូនជួយ Subscribe នៅមួយផងសម្រាប់បងប្អូនមិនទាន់Subscribe បាទដើម្បីកុំឲ្យខាតពេលយូរសូមអញ្ជើញបងប្អូនមកសិក្សាស្វែងយល់ជាមួយខ្ញុំបាទថាតើផ្ទីបន្លាយើងអាចយកមកធ្វើជាឱសថកែរោគអ្វីបានខ្លះបាទសូមអញ្ជើញបាទផ្ទីបន្លាវាជាប្រភេទស្មៅដែលមានស្លឹកទ្រវែងហើយវាមានបន្លាតាមដើមបាទនេះជាលក្ខណៈរបស់ដើមផ្ទីបន្លាដែលដុះនៅតាមផ្លូវអញ្ចឹង នៅតាមដើមរបស់វាហើយនឹងមែកវានឹងគឺកលែងថ្នាំងថ្នាំងនឹងគឺវាមានបន្លាបាទអញ្ចឹងយើងអាចយកស្លឹកនឹងយកមកធ្វើជាឱសថកែដំបៅបាទហើយដើមនឹងជួមផងដែរបាទបាទនេះជាលក្ខណៈរបស់ស្លឹករបស់ដើមផ្ទីបន្លាបាទហើយសម្រាប់រឿងវាវិញនឹងគឺយើងអាចយកមកកែគ្រុនក្តៅចុះសៀតស្រែងហើយនឹងភ្លឺ គេប្រើជាមួយនឹងតូងធ្នោតឈ្មោលបាទដោយស្ងោររងើសហើយនឹងលាយជាមួយនឹងស្ករសរួចយើងសូនទៅជាគូលីកាពោតអញ្ចឹងមានន័យថាជាគូលីកាពោតហ្នឹងគឺមានន័យថាលុញទៅជាសូនទៅជាគ្រប់ៗប៉ុនគ្រប់ពោតបាទយើងលេបក្នុងមួយថ្ងៃ3ដងសម្រាប់ព្យាបាលជំងឺគ្រុនក្តៅជំងឺកញ្ជ្រឹលហើយនឹងស្អួយបាទយើងក៏អាច យកវាមកឲ្យប្រើជាឱសថសម្រាប់បញ្ចេញញើសឲ្យបានច្រើននិងជួយសម្រួលក្នុងការបញ្ចុះទឹកនោមបានយ៉ាងមានប្រសិទ្ធភាពផងដែរចំពោះអ្នកដែលមានជំងឺដូចជារលាកឬក៏រមាស់ផ្លូវនោមបញ្ហាផ្លូវភេទបុរសស្ត្រីទាំងបញ្ហារាំងរដូវអីគឺយើងត្រូវយករឹសស្រស់បុកពូតយកទឹកផឹកដោយទទួលទានមួយថ្ងៃ 5 ទៅ 6 ដងរីឯ ផ្ទីស្រស់គឺយើងអាចបុកពូតយកទឹកព្យាបាលក្មេងកន្ត្រាក់ដៃជើងបាទនិងជំងឺប្រកាច់ជ្រូកជាដើមអឺសៀកអេកសាននឹងគឺយើងដកស្រង់ចេញពីសិភរុខៈឱសថនៅកម្ពុជាហើយក៏មានការបញ្ជាក់ផងដែរអំពីស្ត្រីកំពុងមានគភ័យនិងមុខរដូវនឹងគឺហាមប្រើបាទហើយក៏សូម ជំរាបដល់បងប្អូនថាមុននឹងយកទៅប្រើប្រាស់ជាឱសថនឹងគឺសូមបងប្អូនទៅពិភាក្សាជាមួយអ្នកមានជំនាញផ្នែកខាងរុក្ខឱសថសិនជៀសវាងការប្រើប្រាស់ដោយខ្លួនឯងដែលអាចមានផលប៉ះពាល់ដល់សុខភាពបងប្អូនកាន់តែធ្ងន់ធ្ងរបាទសូមអរគុណច្រើនបងប្អូនសម្រាប់ការទស្សនានេះក៏សូមជូនពរបងប្អូនមានសុខភាពល្អគ្រប់គ្នាបាទសូមជម្រាបលា